តាមមូរដ្ឋានគឺខណ្ឌខេតកំពង់ស្ពឺកាលពីថ្ងៃ25មិថុនានៅពេលថ្មីថ្មីនេះអៃដាមទេសរដ្ឋមន្ត្រីអ៊ីមូលីដែលជាប្រធានក្រមការងាររីករដ្ឋហត្ថប្រាភើចុះមូរដ្ឋានស្រុកបរសាតខេតកំពង់ស្ពឺយើញជាឋបតីនៅក្នុងពិធីកាត់ខ្សែបូសម្ពោធផ្លូវប្រាប្រានៅស្ពីតបេតុងឆ្លងប្រឡាយ N36 ដែលស្ថិតនៅក្នុងឃុំពលបារីលស្រុកបរសាតខេតកំពង់ស្ពឺ ក្នុងពិធីនេះមានការអញ្ជើញចូលរួមពីអាចារ្យដាមហេងសុកគុងអនុប្រធានទី1ក្រមការងារចោះបុរធានស្រុកបបសែតអាចារ្យដាមឈឹមខិនដារិតប្រធានក្រមការងារចោះបុរធានខុំភេរីមានជី នឹងលោកលោកស្រីប្រធានសមាជិកក្រុមប្រឹក្សាស្រុកក៏ដូចជាប្រជាការីតាមដល់18ភូមិក្រុមការងារយុវជនឃុំនឹងចលនានៅភូមិតាមដល់18ព្រមតាមប្រជាបរតជិះចរានអ្នកផងដែរក្នុងឱកាសនោះដែរអធិរម្យទេសរដ្ឋមន្ត្រីអ៊ីមូលីបានមានប្រសាសសំដែងសម្ដាជាមួយនឹងប្រជាបរតព្រមទាំងការឆ្លើយតបតាមសន្ទពោដល់តទួយចិញ្ចានឆ្នាំរបស់ពលរដ្ឋនៅក្នុងភូមិមរៀលថ្នោតខាងជើងនៃឃុំពូមរៀលឲ្យជួយសាងសង់ស្ពានឆ្លងប្រឡាយ អិន36អិក្រំទេសរដ្ឋមន្ត្រីបានស្រាវជ្រាវស្រមូរដោះស្រាយសំណុំពលរបស់ប្រជាជនឲ្យមទីធនធានទឹកនិងឧតុនិយមខេត្តធ្វើការសាងសង់ជូនប្រជាប្រកបតាមសំណុំពលក្រៅពីទទួលបានការស្រាវជ្រាវស្រមូរពីអិក្រំទេសរដ្ឋមន្ត្រីប្រតិភិមទីធនធានទឹកនិងឧតុនិយមខេត្តកំពង់ស្ពឺបានដាក់មន្ត្រីជំនាញនិងគ្រឿងចាក់ចុះធ្វើកិច្ចសន្យានេះចាប់ដំណើរការនៅថ្ងៃ20ខែមករានឹងបញ្ចប់ការសាងសង់នៅថ្ងៃ20ខែមេសាឆ្នាំ2023 ក្រោមការឧបត្ថម្ភថាបិការបស់រាជរដ្ឋាភិបាលដំណការសងសងការដ្ឋានសងសងស្ពានបង្ហៀទឹកការស្តារនិងការកែលម្អប្រឡាយ B និងប្រឡាយរងនៅទំនប់គពបរាំងដោយបានចាប់ផ្ដើមចាក់គ្រីបេតុងស្ពានឆ្លងប្រឡាយនិងស្តារប្រឡាយដោយទប់ទឹកដើម្បីប្រាស់ប្រាស់ក្នុងរដូវប្រាំងព្រមទាំងបានចាក់ដីធ្វើផ្លូវលើខ្នងប្រឡាយទាំងសងខាំងប្រឡាយដែលមានទំហំ6ម៉ែត្រយ៉ាងធំតលីផងដែរ អាយរ៉មទេសរដ្ឋមន្ត្រីបានមកជែកជូនថាសមត្ថផលដែលសម្រាប់បានរួមមានស្ពីនធ្វើអំពីបេតុងមានទំនប់បងហៀទឹកការកែលម្អប្រឡាយទឹកចំនួន2ខ្សែប្រវែង800ម៉ែត្រនិងការស្ដារប្រឡាយរងប្រវែងប្រហែល3500ម៉ែត្រព្រមទាំងគ្រួងសាំងសងលូទ្វៀតទឹក២កន្លែងបន្តទៀតក្នុងឱកាសនោះដែរអាយរ៉មក៏បានឧបត្ថម្ភថាបិកាបន្ថែមដល់កម្មវិធីចំនួន1លាន100000រៀលផងដែរ